សួស្តីខ្ញុំរៀមខ្ញុំគ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាថាវីដេអូនេះនាំជូនមកដោយ Gaming Gears អ្នកអាចទទួលបានការបញ្ចុះតម្លៃរហូតដល់$20ដុល្លារគ្រាន់តែប្រើពាក្យថា PUBG Angko ឬមួយក៏រៀម16 Gaming Gears the best gaming gear shop in town បាយអើយកប់សេរីមកសិនចាញ់បីជើងប្លាណែអឺអត់ទៅបោះទៀតហើយនឹងទាញមកក្រោមវិញទៀតអីចឹងដល់ខាងម្ដុំឃ្លាំងចង់បុកបានណាប្រូប្រូរៀមតែឆ្វេងដៃយ៉ាយ៉ាយ៉ាឡើងអស់យ៉ាតាឆៅអីខ្ញុំឆៅតែដែរឡើងមុនណាខ្ញុំឡើងមុនខ្ញុំអត់ដែរខ្ញុំមានអត់ទៅទៅអឺតើប្រូឆៃណាអឺ3នាក់មិនក្បត់ជាប់ទេយូរច្រើនឡើងទៅស្នប់កាស្នប់Oh, bro, I'm hurt. Cứ flank tới chuyền mồi ấy. Oh, ma, Tommy gan ấy có nó vi vi no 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 no. Nó thằng khéo một, thằng khéo tbong. Chỉ cần một ổng sẽ. Đây, hàng một tí nó té, hàng một tí nó té. Té pro. Cái cây gan đó, một tí. Đây. ឆោតណា2នាក់ទៀតមករត់មកបាត់បោះបោះបោះយ៉ាអូពីដងប្រាអូអូពីដងពីដង What is this? What's your name? Finally, hi មានហេឡាត់បាញ់អត់មានចាំញ៉ាំតែលូតវាអត់អីឃើញវាភិចចាំតោះយើងដូចសំពីងទៅតាមក្រោយមកណាស្ដាំដៃអូតោះទៅបុកក្រោយសិនអីចឹងចាំបុកក្រោយនោះសំអ្នកទៀតសំអ្នកទៀតអូផុតឯហ្នឹងហ្នឹងណែលឺលឺលឺទៀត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 បុកឲ្យមើលអូខេមិនបុកបុកបាត់វិញបាត់វិញសេះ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 អត់យល់ហ្គេមវាហ៊ានបុកវាហ៊ានបុកឲ្យវិញខ្ញុំបាក់ព្រាមិនបាក់ផុតទេឡែកហ្នឹងបាត់តាមទៅឡែកខ្ញុំក៏បាយចោលតើទៅពីអ្នកខ្ញុំព្រាមអំមានអំជីវិតណាប់មួយណាមួយភិកវ៉ានេះលេបបាត់បាងបាត់បាងនោះចុយស្អីគេវាវ៉ៃចោះទៅមើលសុំហៀសឡាយក៏សុំមួយទៅតែសអវាឡើយនៅតែសអចាប់ពួកមកបាយនេះផ្លាស់បានអត់អត់បានអូផាន់គីឡូបាញ់គ្នាហឺហាហឹកហាក់ដែរហ្នឹងហាមួយយំភីងខាមសាអូនោះអកម្មកម្មមែនបងប្អូនអឺអាប៉ោយឡយបាញ់អីឡើងចង់ទឹកវិញចូលបានទីបានមួយមានហាត់ចូលទៅប្រូរួចហើយអូសាំងធៀបប្រូមិនលើអស់ទៀតកំហៀលចុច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 កំហៀលអេណែណែគេអស់ខំអស់ខ្ញុំឃើញវារត់មួយហ៎ខ្ញុំឃើញវាបរិមនៅនៅ SE SEលើភ្នំលើភ្នំមួយទៀតរត់ចុះក្រោមហើយរត់ចុះឃ្លាំងហើយរត់ចុះឃ្លាំងអស់មើលមែន What the fuck ចុយមើលងាយមែនឯងលើឡាយតាវាណក់បងខ្ញុំអីចឹងវាអីយ៉ាអីយ៉ាធ្វើអីនោះឈីសូនមួយចុះមានអនុមួយទៀតមានមនុស្សដល់165មួយទៀតយ៉ាមកក្រោយចូលកលតាមម្នាក់ឯងតាមម្នាក់ឯងឆ្វេងអេអេឆ្វេងអេអេឆ្វេងអេអេឆ្វេងណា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 ក្រោមជើងមានមួយទៀត165មានមួយទៀតបងតាមជើងអូយ៉ាផត់មិញអញ្ចឹងកោះមិញស្ទើស្ទើឈឺអត់ខំជើងមិញទៀតខំជើងរត់ទៅខំជើងសោះហើយសាហើយស្ទើសាហើយខំជើងក្រោយថ្មស្រីអត់យ៉ាយ៉ាយ៉ាមិញសោះអូម
luôn sao bà con. Bye. Đấy. Đây cái đây cái này. Cái này cái này cái này cái này. Rồi giờ ai mua rồi bọn tao. Rồi giờ ai mua đi. Cái này thế này. Bay ngoa bọ. Nó mới chỉ có bay ta. Cho anh em được khoảng 5 cho nhà ngoa. Chấm sốn nó khênh cành cành chứ. Tôi thòm đạt. À mua chứ nó này. Setting call đây rồi ta. Ủa mua web bị. Chứ giờ mới khoảng 5 cho chứ. ខ្ញុំដោះដាក់មកខ្ញុំចាំលើមានច្រើនអូខេយកលើបានណានឹងប្រាប់មុនតិចខ្ញុំយក deliver ឲ្យបាន delivery free ខប់ខប់នៅលើ stress ទៅដល់ឈើដែរបាន14ខៀវចូលចិត្តចង់មើលខៀវច្រើនទៀតព្រោះអាខៀវច្រើនហ្នឹងងាយយូរយូរមួយអឺងប់ណាស់ What the Oh my god ធ្វើពុកលោកនេះអូនេះយកខមកឲ្យចាវាយកមកយើងដែរនេះយ៉ាបងប្អូនលូតទៅបងប្អូនសំខាន់អាយក្រោះ level 2នេះអូមានមនុស្សទៅស្ទះ28យ៉ាឃើញៗ2នេះមកធីមពេញមែន2នេះ4នាក់រត់វារត់ឆ្លងផ្លូវហើយចាំមើលចាំមើលវាងប់វាងប់ទៅគ្មានដីចង់ហើយឡងមួយហើយមកគ្រាប់ញ៉ាំបាញ់ម៉ែអីមកគ្រាប់ Nice. Oh, Mr. Nang da. Mr. Kill. Chị lược nia tiết mến. Lược nia tiết. Mình đã lược tiết. Smoke tuyệt y. Mình mới mà sđam đai hao nè. Tại bây giờ sđam đai. Ok. Spray pin nha. Nhưng mà bật xlong khăn hộp. Spray pin nha. Chúng mà. Nang da. Pick. Where are you? No. Ah! Nó mới tiết. Em lấy lấy. Không mới tiết. Thôi nhảy. Bây giờ bạn kill thế này. Bị ấy thì ấy phải hao chứ mày. Cắt. Nhưng bạn thử chết đã được không mày? Sad quá. ខ្ញុំមានសំណួរមួយតើអាយអូអឺ24ចិត្តថាអាចទេចង់ឲ្យមេអូនមិនវាបាញ់ពីណាគាត់ច្បាញ់មក345នោះជួយណៃបងជួយណៃអេអេជួយណៃណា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 ខេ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 មកដល់មែនវាបុកយើងហ្នឹងមិនថ្មស្ដាំនេះឆ្នាំបុកអានេះហ៊ានបុកអូគឺនោះមិនហត់កាត់មកប្រោចណាំមកវិញងាត់ស្មោណាឃើញអូអូមួយទៀតហើយថ្មវាហៀលជួយគ្នាវាមិនដូចមែន2ណាមិញមកមួយទៀតហើយមែន2ឯមិញបដាច់អូបដាច់ឯងអូខេអេមិនគ្នាឯងមិនអូមិនអីមិនខ្ញុំភ័យបងប្អូនខ្ញុំភ័យណាស់ខ្ញុំខ្លាចណាស់ឥឡូវអត់ឃើញឈ្មោះចុះអើញ៉ាំលោកខំត្រូនទៅហើយអូអញ្ចឹងត្រូវអញ្ចឹងអញ្ចឹងមិនមែនគ្នាឯងអញ្ចឹងឃើញឈ្មោះហ្នឹងបាច់អាក្រោះទៀតនេះខ្ញុំធុញណាស់ឥឡូវអាក្រោះគាត់នៅច្រើនណាស់មិញខ្ញុំឃើញមួយនៅ65ហើយគេមាន Minecraft នេះឃើញ65អូខ្ញុំឃើញនៅ75នៅថ្មយើងធ្វើវាងាប់របស់យើងហើយអូពីធីមឆ្វេងទេមកឆ្វេងទេបាយចុះមកខ្ញុំស្បៃបាទអត់ត្រូវចិត្តងាប់មួយអូនៅលើក៏មានដំណំណត់មានមនុស្សដែរខ្ញុំមកចូលសួរតើសួរនៅស៊ីទៀតអូខេកុំឲ្យនេះទៅឡើងអូយមិនទីហេចូលមកចូលមកណៃសហោមកឈឺខ្ញុំអ្ហ៎មិញបើអត់មានហេអាប៊ូសទៅចាប់ហ៎មិញមកទៀតហើយឈឺបាត់ដូចប៉ុណ្ណាមកបាយហ៎ឈាមមិញមុខខាំងងល់មិញណាតែជួយជីវិតខ្ញុំហ៎ខំស្រី
mấy này cái bánh cái dễ vậy bánh vào đài cho nó mày lên lên pin lên đầm này ai lên lơ rồi mày lên lơ lơ rồi mày lên lơ rồi bay mau khỏi bay mau khỏi bay mau tam bay tam bay riêm tam bay riêm tam bay riêm pin à anh kia ai vậy ok này không chịu mua ព្រោះរៀមដល់10 kill អញ្ចឹងអូខេព្រោះរៀមបានពេលឲ្យធំទៀតដែរ11បានពេលឲ្យធំយេឲ្យធំទៅចាឡេញគេ11ទៅឲ្យ2តង់តោះបានពេលហ្នឹងហ៎ញុំមើលមើល live សិនតែចាំមើលឆានែលទៅអត់ទេ